ីនេះខ្ញុំចំណាយអត់តែ 4,000 ទេយើងមកធ្វើជាភេទនំប៉ាវជាមួយនឹងសាច់មាន់បំពងស្រួយបែបនេះបងប្អូនហើយយើងលាយទឹកជ្រលក់បែបហឹរៗហ្នឹងអូឆ្ងាញ់ខ្លាំងមែនតើហ្មងហើយយើងបន្ទាប់នេះបងប្អូនមានជាភេទសាច់មាន់បំពងចឹងក៏បានសាច់ជ្រូកក៏បានឬក៏សាច់ទាដែលយើងខ្វៃហ្នឹងក៏ឆ្ងាញ់ដែរចំពោះខ្ញុំថ្ងៃនេះវិញគឺអត់មានអីច្រើនទេខ្ញុំទិញសាច់មាន់យកមកបំពងស្រួយបែបហ្នឹងមកហើយយើងបន្ទាប់ជាមួយនឹងនំប៉ាវបងប្អូនគឺឆ្ងាញ់ខ្លាំងមែនតើចំណាយអស់ 4,000 ហ្នឹងទៅលើបន្លែហើយនឹងសាច់បន្លែនេះខ្ញុំដាក់តសក់ចំនួនតែ2ទេហើយបន្ទាប់មកសាច់មាន់ខ្ញុំដាក់3ខាំទាំងអស់ហ្នឹងមកបងដាក់បន្លែទាំងសាច់ហ្នឹងខ្ញុំចំណាយអស់ 4,000 ហើយបន្ទាប់ខ្ញុំបានរៀបចំអញ្ចឹងហើយខ្ញុំលាងទឹកលាងអីស្អាតអញ្ចឹងទៅខ្ញុំយកមកប្រឡាក់គ្រឿងមិនដូចជារដីបន្តិចម្រេចបន្តិចស្ករសបន្តិចទឹកពេញខ្ចងហើយនឹងទឹកស៊ីអ៊ីវចំពោះផ្នែកសាច់បងប្អូនប្រឡាក់យករៀងសាបទៅបានខ្ញុំទៅយករសជាតិវារៀងដិតពេកព្រោះអីខ្លាចពេកដែលយើងញ៉ាំទៅវាអត់សូវឆ្ងាញ់យើងសុខចិត្តយករសជាតិវារៀងបែបសាបសាបទៅហើយយើងផ្ទាប់ជាមួយនឹងទឹកជ្រលក់ខាងក្រៅវិញហើយម្សៅវិញគឺខ្ញុំប្រើជាភេទម្សៅពោតចំនួន60ក្រាមខ្ញុំប្រឡាក់ជាមួយនឹងសាច់មាន់ហ្នឹងបងប្អូនអត់មានម្សៅពោតទេយើងអាចជំនួសដោយម្សៅប្រពងមាន់ឬក៏ប្រពងត្រីដែលយើងលក់នៅតាមទីផ្សារហ្នឹងក៏បានដែរយើងអាចជំនួសដោយម្សៅប្រពងស្រួយនឹងបានចំពោះបងប្អូនដែលចូលចិត្តញ៉ាំនំប៉ាវអាចសាកធ្វើជាភេទនំប៉ាវផ្ទាប់ជាមួយនឹងមាន់ប្រពងយ៉ាងទៅបងប្អូនគឺរសជាតិប្លែកហើយឆ្ងាញ់ខ្លាំងមែនតើជាទូទៅថាញ៉ាំនំប៉ាវភាគច្រើនគឺញ៉ាំនំប៉ាវដែលគេហុំជាមួយនឹងស្នូលសាច់ជ្រូកឬក៏ស្នូលបន្លែអីផ្សេងផ្សេងអានេះខ្ញុំធ្វើរៀងប្លែកខ្ញុំធ្វើលើកទី1ទេបងប្អូនមិនតែរសជាតិវិញគឺឆ្ងាញ់មែនតើហើយនេះវិញក៏ខ្ញុំមកធ្វើទឹកជ្រលក់ខ្ញុំដាក់ទឹកម្ទេសការ៉េទឹកម្ទេសមីហឺនឹងបងប្អូនទឹកម្ទេសដបក្រហមទឹកម្ទេសហ្នឹងគឺឆ្ងាញ់មែនតើខ្ញុំដាក់មកលាភីបាយហើយបន្ទាប់មកខ្ញុំដាក់ទឹកម្ទេសយើងធម្មតាហ្នឹងខ្ញុំដាក់ពីរលាភីកន្លះស្ករសមកលាភីបាយហើយនឹងទឹកស៊ីអ៊ូមកលាភីបាយខ្ញុំដាក់តែប៉ុណ្្នឹងទេហើយខ្ញុំកូរច្របល់ឲ្យវារៀងរលាយសព្វចូលគ្នាមកបន្តិចទៅហើយខ្ញុំយកទៅចម្អិននៅលើភ្លើងខ្ញុំកូរនៅលើភ្លើងដើម្បីឲ្យស្ករសវាឆាប់រលាយសព្វចូលគ្នាបានល្អហើយខ្ញុំភ្លក់ទៅរសជាតិរបស់វារៀងផ្អែមបន្តិចខ្ញុំថែមរដីតែមកចិបទេប៉ុន្តែនេះគឺរួចរាល់ហើយហើយខ្ញុំមកងាស់ទៅវិញឲ្យទឹកជ្រលក់ហ្នឹងវាខាប់បានល្អគឺឆ្អិនហើយហើយរសជាតិទឹកជ្រលក់នេះបងប្អូនធ្វើរៀងបែបរៀងផ្អែមឡមឡមញ៉ាំទៅគឺឆ្ងាញ់ហើយម្សៅខ្ញុំប្រើម្សៅមីចំនួន175ក្រាមម្សៅដុតនំនេះខ្ញុំដាក់2ក្រាមស្ករសខ្ញុំដាក់20ក្រាមមេនំប៉័ងខ្ញុំដាក់2.5ក្រាមហើយនឹងអំបិលខ្ញុំដាក់តែមួយចិបទេតែប៉ុណ្ណឹងទេបងប្អូនចំពោះគ្រឿងផ្សំដែលធ្វើនំប៉ាវខ្ញុំកូរឲ្យគ្រឿងផ្សំទាំងអស់ហ្នឹងវារលាយសព្វវាចូលសព្វគ្នាបានល្អបន្តិចទៅខ្ញុំចាក់ទឹកត្រជាក់ចូលចំនួន100មីលីលីត្រខ្ញុំចាក់ចូលទៅទាំងអស់ចឹងទៅខ្ញុំច្របាច់ម្សៅនឹងឲ្យវាស្អិតល្មួតចូលគ្នាបានល្អបន្ទាប់ពីម្សៅនេះខ្ញុំច្របាច់រយៈពេលប្រហែលជា3ទៅ4នាទីគឺសាច់ម្សៅវារៀងស្អិតចូលគ្នាបានប៉ុណ្ណេះហើយគឺរួចរាល់ហើយខ្ញុំរៀបចំម្សៅនឹងជាដុំមូលមួយស្អាតចឹងទៅខ្ញុំផ្អាប់រយៈពេល1ម៉ោងបន្ទាប់ពីបាន1ម៉ោងមកគឺសាច់នំប៉ាវសាច់នំសាច់ម្សៅនឹងគឺឡើងបានប៉ុណ្ណេះហើយខ្ញុំច្របាច់ម្សៅនឹងម្ដងទៀតដើម្បីឲ្យវាចេញខ្យល់ហើយខ្ញុំយកមកកាត់ធ្វើម៉ូតនំម្សៅមួយដុំនេះគឺខ្ញុំធ្វើបាននំប្រហែលជា7-10នំដែរបងប្អូនធ្វើបានរៀងច្រើនគួសមញ៉ាំគ្នាបាន2ទៅ3នាក់សម្រាប់បងប្អូនញ៉ាំច្រើនញ៉ាំតែ2នាក់គឺមកល្មមហ្មងហើយយើងធ្វើសាច់មាន់ញ៉ាំ2នាក់ដាក់តែ3ខាំដូចខ្ញុំអញ្ចឹងទៅបងប្អូនគឺឆ្អែតហ្មងអាចជំនួសបាយល្ងាចបានបងប្អូនខ្ញុំធ្វើនេះខ្ញុំធ្វើជំនួសបាយល្ងាចតែខ្ញុំធ្វើប៉ុណ្ណឹងញ៉ាំគ្នា2នាក់គឺមកល្មមហ្មងហើយញ៉ាំមកញ៉ាំមកផ្លែទៅគឺអស់លេងភ្លេចតិចខ្លួនមានអារម្មណ៍ថាញ៉ាំមកដឹងឆ្អែតណាហើយសាច់នំវាគឺទន់ល្អខ្លាំងមែនតើពេលដែលធ្វើហើយសាច់មាន់វាខាងក្នុងបែបស្រួយស្រួយយើងត្រូវជាមួយទឹកជ្រលក់បែបហើយអែមហើវាហើហើហើយរសជាតិរបស់វារៀងផ្អែមតិចតិចហើយយើងញ៉ាំជាមួយនឹងនំប៉ាវបែបនេះទៅបងប្អូនចូលចិត្តនេះល្អខ្លាំងមែនតើសម្រាប់បងប្អូនចូលចិត្តញ៉ាំនំប៉ាវបែបផ្ទាប់ជាមួយនឹងសាច់មាន់ខ្វៃសាច់ជ្រូកខ្វៃអីចឹងអាចសាកមកធ្វើជាមួយនឹងសាច់មាន់ប្រពងបែបស្រួយស្រួយនេះញ៉ាំបានគឺរសជាតិ
អែមែនតើនោះចិត្តឡើងឆ្ងាញ់ហ្មងនំប៉ានេះមកខ្ញុំរៀបចំដាក់ចំហុយហ្នឹងគឺខ្ញុំបានផ្អាប់រយៈពេល10នាទីសិនខ្ញុំផ្អាប់10នាទីហើយបាទខ្ញុំយកមកដាក់ចំហុយខ្ញុំប្រើពេលក្នុងការចំហុយរយៈពេល12នាទីទៀតប៉ាននេះគឺឆ្អិនហើយបងប្អូនអាចមើលសាច់នំបានគឺល្អហ្មងហើយសាច់នំនេះបងប្អូនប្រើជាភេទសាច់នំបោះសអញ្ចឹងក៏បានឬក៏យើងប្រើជាភេទលឹកតើយដូចតែគេលក់ក៏បានដែរបងប្អូនចូលចិត្តរសជាតិលឹកតើយយើងធ្វើរសជាតិលឹកតើយទៅជាពូខ្ញុំគឺខ្ជិលញ៉ៃញ៉ៃឆ្អិនបងប្អូនគាត់ថាចាំបាច់ម្សៅអញ្ចឹងហើយយកជាប្រភេទនំប៉ាវបោះសអញ្ចឹងទៅហើយពេលដែលឆ្អិនហើយអីហើយយើងរៀបចំមកបៀកជាមួយនឹងទឹកបែបទឹកជ្រលក់បែបហិលៗអញ្ចឹងមកលាយទៅសក់បន្តិចបងប្អូនចូលចិត្តជាប្រភេទលឹកខ្ទឹមដាក់លឹកខ្ទឹមទៀតក៏បានដែរជាពូខ្ញុំគឺអត់ចូលចិត្តទេខ្ញុំដាក់តើជាមួយនឹងទឹកសក់ហើយមាន់បបងអញ្ចឹងមកឲ្យស្រក់ជាមួយទឹកជ្រលក់បែបហិលៗញ៉ាំទៅបែបខាងក្នុងវាស្រួយហើយខាងក្រៅសាច់ឡើងទន់ឆ្ងាញ់បងប្អូនអត់ដែរធ្វើទេឲ្យស្អាតធ្វើបានខ្ញុំស្រឡាញ់សាច់នំប៉ាវនឹងជាងគេពេលដែលញ៉ាំទៅគឺទន់មកខ្ញុំសុំធៀបជាមួយនឹងនំប៉ាងឆុងបងប្អូនធ្លាប់ញ៉ាំនំប៉ាងឆុងផ្នែកខាងក្នុងគឺសាច់វាទន់ហើយនំប៉ាវនេះគឺដូចគ្នាយើងញ៉ាំជាមួយនឹងមាន់បបងអញ្ចឹងទៅគឺចូលជាតិហ្មងសម្រាប់បងប្អូនដែលធ្លាប់ឃើញវីដេអូគេធ្វើជាមួយនឹងជ្រូកខ្វៃញ៉ាំជាមួយនឹងជ្រូកខ្វៃទាខ្វៃនឹងសាច់នំប៉ាវមួយទៅទៅដងបងប្អូនអាចធ្វើជាមួយវីដេអូនេះវិញគឺចប់ធំនឹងហើយសម្រាប់បងប្អូនដែលគាត់ចូលចិត្តវីដេអូខ្ញុំធ្វើសូមបងប្អូនចូលចិត្ត follow ឬក៏ share ជាមួយប៉ាណាអរគុណច្រើន។